ទឹកដីកម្ពុជាក្រោមដែលបារាំងហៅថាដែនដីកូសាំងស៊ីនពីបរមបារាណរបស់ខ្មែរបានធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់វៀតណាមកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ក្រោមការចុះហត្ថលេខាប្រគល់ទឹកដីនេះទៅឲ្យប្រទេសវៀតណាមដោយប្រធានាធិបតីបារាំងលោកវ៉ាំងសុងអូរីយ៉ូលអ្នកដែលបានទៅដល់ទឹកដីកម្ពុជាក្រោមនេះប្រកាសជាបានឃើញប្រជាផ្ទាល់នឹងភ្នែកថានោះគឺជាទឹកដីដ៏សម្បូររុងរឿងនិងដ៏មានជីជាតិដែលពោពេញទៅដោយសក្តានុពលកសិកម្មនិងសេដ្ឋកិច្ចតាមពិតជនជាតិវៀតណាមបាននាំគ្នាមកតាំងលំនៅលើដែនដីសណ្ដទន្លេមេគង្គកូសាំងស៊ីននេះតាំងពីដើមសតវត្សទី17មកម្ល៉េះនៅគ្រានោះព្រះរាជានៃប្រទេសកម្ពុជាគឺព្រះបាទជ័យជេដ្ឋាទី2ឬព្រះបាទជ័យជេស្ដាទី2មានព្រះជាយាជាជនជាតិវៀតណាមដែលមានព្រះនាមថាម្ចាស់ក្សត្រីអង្គជើព្រះជាយារបស់ព្រះបាទជ័យជេស្ដាទី2នេះគឺជាបុត្រីទី8របស់ព្រះចៅយួនអណានគឺទំនាក់ទំនងរវាងកូនប្រសាជាស្ដេចខ្មែរនិងឪពុកក្មេកជាស្ដេចយួនអណាមនេះហើយដែលបើកផ្លូវឲ្យជនជាតិវៀតណាមចូលមកតាំងលំនៅនៅដែនដីកម្ពុជាក្រោមនេះឯកសារប្រវត្តិសាស្ត្រមួយចំនួនបានសរសេរថានៅគ្រិស្តសករាជ1621ដោយយកលេសថាប្រទេសយួនមានចម្បាំងជាមួយចិនគណៈបេសកកម្មការទូតរបស់យួនមួយចំនួនបាននាំសម្បត្តិពីច្បាប់របស់ព្រះចៅអណាមមកកម្ពុជាមួយច្បាប់ថ្វាយព្រះបាទជ័យជេស្ដាជាកូនប្រសានិងមួយច្បាប់ទៀតថ្វាយម្ចាស់ក្សត្រីអង្គជើឲ្យជួយទូលព្រះស្វាមីសុំខ្ចីដីខ្លះនៅតំបន់កម្ពុជាក្រោមដើម្បីបង្ហាត់សេនាទាហានយួនការខ្ចីដីធ្វើជាមូលដ្ឋានបង្ហាត់ទ័ពនេះមានរយៈពេល5ឆ្នាំហើយសន្យាថាគ្រប់5ឆ្នាំនឹងសងថ្វាយមកខ្មែរវិញដោយយកយល់ដល់ព្រះបិតាក្មេកនិងអគ្គមហេសីអង្គជើផងព្រះជ័យជេស្ដាក៏ទ្រង់យល់ព្រមអនុញ្ញាតតាមការស្នើសុំនេះចាប់តាំងពីពេលនោះមកជនជាតិយួនបានដឹកកូនជញ្ជូនចៅបបួលគ្នាមករស់នៅក្នុងទឹកដីខ្មែរកាន់តែច្រើនឡើងច្រើនឡើងម្យ៉ាងទៀតដោយយកលេសថាដើម្បីជួយអាជ្ញាធរខ្មែរក្នុងទីនោះរក្សាសន្តិសុខឲ្យមានប្រសិទ្ធភាពព្រះចៅយួនក្រុងវេក៏បានបញ្ជូនមេទ័ពរបស់គេម្នាក់ឲ្យមកឈរកាន់កាប់នៅតំបន់នោះទៀតផងបន្ទាប់ពីព្រះបាទជ័យជេស្ដាទី2ឬជ័យជេដ្ឋាទី2ចូលទីវង្គតនៅឆ្នាំ1628វត្តមាននៃជនជាតិយួននៅលើទឹកដីខ្មែរក៏កាន់តែមានច្រើនឡើងច្រើនឡើងជាពិសេសនៅតំបន់ព្រះសួគ៌ាកំពង់ស្រកាត្រីនិងព្រៃនគរហើយឥទ្ធិពលរបស់ប្រទេសអណ្ណាមមកលើកម្ពុជាក៏កាន់តែមានខ្លាំងឡើងជាលំដាប់ចំណែកក្សត្រីអង្គជើក៏ត្រូវបានព្រះស្វាមីលើកដំកើងជាព្រះមហាក្សត្រិយានីដែលមានព្រះបរមងារថាសម្ដេចព្រះភក្រវតីព្រះស្រីវីរៈក្សត្រីប
្រទេសកម្ពុជាបានជួបប្រទះវិបត្តិផ្ទៃក្នុងជាបន្តបន្ទាប់ពិសេសគឺវិបត្តិដណ្ដើមរាជគ្នារវាងរាជវង្សានុវង្សខ្មែរនិងការប្រទាញប្រទង់គ្រប់គ្រងកម្ពុជាពីសំណាក់ប្រទេសសៀមនិងយួនអណាមក្រោយពីព្រះបាទជ័យជេដ្ឋាទី2ចូលទីវង្គតស្របពេលជាមួយគ្នានេះប្រទេសសៀមនិងយួនអណាមក៏បានប្រទាញប្រទង់គ្នាដើម្បីជ្រើសរើសយកព្រះរាជាខ្មែរណាដែលគេគិតថាអាចបំរើប្រយោជន៍គេបានឲ្យឡើងសោយរាជ្យប្រការនេះបានធ្វើឲ្យប្រទេសកម្ពុជាคล้ายជាសមរភូមិប្រយុទ្ធរវាងខ្មែរនិងខ្មែរនិងរវាងប្រទេសឈ្លានពានជិតខាងទាំងពីរវិបត្តិផ្ទៃក្នុងប្រទេសកម្ពុជាក្រោយរជ្ជកាលព្រះបាទជ័យជេដ្ឋាទី2បានអូសបន្លាយជាង200ឆ្នាំពូលគឺបានអូសបន្លាយរហូតដល់ពេលព្រះបាទអង្គឌួងដែលជាព្រះរាជបុត្រពៅរបស់ព្រះបាទអង្គឯងឡើងគ្រងរាជនៅឆ្នាំ1840ក្នុងខណៈដែលកម្ពុជាកំពុងមានវិបត្តិប្រទេសសៀមនិងយួនអណាមក៏បានឆ្លៀតឱកាសយកចំណេញពីប្រទេសកម្ពុជាតែរៀងខ្លួនប្រទេសសៀមឆ្លៀតយកដីខ្មែរច្រើនតាមដែលគេអាចធ្វើទៅបានចំណែកស្ដេចយួនអណាមវិញបន្តបញ្ជូនពលរដ្ឋរបស់គេមករស់នៅលើទឹកដីខ្មែរកាន់តែច្រើនឡើងគិតត្រឹមពាក់កណ្ដាលទី2នៃសតវត្សទី18ពលរដ្ឋយួនអណាមបានមករស់នៅពីពេញលើដែនដីកម្ពុជាក្រោមរួចទៅហើយក្រោយពីបានចូលមកបោះទីតាំងរឹងមាំនៅលើទឹកដីខ្មែរហើយរដ្ឋអំណាចយួនចាប់ផ្ដើមរកមធ្យោបាយការពារទឹកដីទាំងនេះនិងបានប្រើគ្រប់មធ្យោបាយដើម្បីលុបបំបាត់អត្តសញ្ញាណរបស់ខ្មែរប្រទេសវៀតណាមបានលេបយកដីខ្មែររួចគិតខ្នន់គ្នារំលាយសាសនាប្រទេសវៀតណាមបានលេបយកដីខ្មែររួចគិតខ្នន់គ្នារំលាយសាសនាចាំផ្សឹកព្រះសង្ឃរំយកគេដូនតាខ្មែរក្រោមតបាចោទថាចង់ផ្ដាច់ដីយួនមូលបង្កាច់អាងខ្មែរស្លូតត្រង់ចិត្តខ្មៅយំក្នុងសិទ្ធិសេរីយួនមូលបង្កាច់អាងខ្មែរស្លូតត្រង់ចិត្តខ្មៅយំក្នុងបាត់សិទ្ធិសេរីយកដីខ្មែរហើយគុំនិតអត់ទេរដ្ឋីចង់ផ្ដាច់ជីវីពូជពងខែមរានៅឆ្នាំ1815យួនបានកេណ្ឌប្រជារាស្ត្រខ្មែរជាច្រើនពាន់នាក់ឲ្យសង់បន្ទាយទាហានមួយយ៉ាងធំនៅមាត់ជ្រូកប្រយោជន៍ដើម្បីទប់ទល់នឹងការវាយប្រហារណាមួយពីសំណាក់ព្រះរាជាខ្មែរយួនបានបង្ខំខ្មែរឲ្យជីកព្រែកវិញទេឬឯកសារខ្លះហៅថាព្រែកយួនឬព្រែកជីកកាត់ពីខេត្តមាត់ជ្រូកដល់ខេត្តពីមដែលមានប្រវែងប្រមាណ54គីឡូម៉ែត្របំណងសំខាន់គឺដើម្បីយកព្រែកជីកនេះ
ទុកធ្វើជាខ្សែបន្ទាត់ព្រំដែនរវាងខ្មែរនិងយួនទៅថ្ងៃក្រោយជំហានបន្ទាប់មេដឹកនាំយួនអណាមបានផ្លាស់ប្ដូរឈ្មោះភូមិឃុំស្រុកខេត្តក្រុងខ្មែរឲ្យទៅជាឈ្មោះយួនស្ទើរតែទាំងអស់ឈ្មោះខេត្តក្រុងខ្មែរទាំង21ត្រូវយួនផ្លាស់ប្ដូរដូចតទៅព្រៃនគរទៅជាសៃហ្គនឬបច្ចុប្បន្នគេដូរមួយសារទៀតទៅជាក្រុងហូជីមិញទួលតាមុខទៅជាធូដៅមុខចង្វាត្រពាំងទៅជាបៀនវ៉ាព្រះសួគាទៅជាបារៀអូកាប់ជាវងតាវរួងដំរីជាតៃនិញកំពង់គោទៅជាឡុងអាងមេសទៅជាមីធកោះកងទៅជាកកុងកំពង់ឫស្សីទៅជាបេនត្រាលុងហាវទៅជាលុងហូផ្សាតដែកទៅជាសាតដែកព្រះត្រពាំងជាត្រាវិញព្រែកឫស្សីជាកន្ធើបារាចជាលុងសៀងមាត់ជ្រូកទៅជាចៅដុកពីមទៅជាហាទៀងក្រមួនសទៅជារាត់យ៉ាឃ្លៀងទៅជាសុកត្រាំងពុលលាវទៅជាបាក់លាវនិងទឹកខ្មៅទៅជាកាម៉ៅមិនត្រឹមតែផ្លាស់ប្ដូរឈ្មោះខេត្តខ្មែរនិងតំបន់ខ្មែរនៅទឹកដីកម្ពុជាក្រោមឲ្យទៅជាឈ្មោះយួនប៉ុណ្ណោះទេសូម្បីតែឈ្មោះតំបន់មួយចំនួននៅក្នុងទឹកដីកម្ពុជាកណ្ដាលឯនេះក៏វៀតណាមបានផ្លាស់ប្ដូរឲ្យទៅជាឈ្មោះយួនដែរឧទាហរណ៍ភ្នំពេញគេហៅថាណាំយ៉ាងអូដុងគេហៅទៅជាបាក់កូណាមខេត្តកំពតទៅជាកឹងវតព្រៃវែងទៅជាឡាវែនលុងវែកទៅជាលូវៀតនិងសំរោងតងទៅជាលុងតងជាដើមលោកនៅនាងក៏ប្រហែលធ្លាប់ឮរួចមកហើយថាពលរដ្ឋខ្មែរកម្ពុជាក្រោមមាននាមត្រកូលស្រដៀងគ្នាហើយមានសូរសៀងដូចភាសាវៀតណាមនេះក៏មកពីការបង្ខំឲ្យពលរដ្ឋខ្មែរកម្ពុជាក្រោមទាំងនោះដូរត្រកូលខ្មែរចេញដែរដើម្បីងាយស្រួលសម្គាល់និងងាយស្រួលគ្រប់គ្រងខ្មែរអធិរាជយួនអណាមឈ្មោះយ៉ាឡុងនិងមេដឹកនាំយួនបន្តមកទៀតបានបង្ខំខ្មែរឲ្យបដូរត្រកូលរបស់ខ្លួនហើយប្រើត្រកូលរួមគ្នាទៅតាមខេត្តនិងតំបន់នីមួយៗត្រកូលទាំងនោះរួមមានថាច់សឿនគៀនគីមចៅយ៉ាញ់ឬដាញ់កាវនិងដាវជាដើមត្រកូលយ៉ាញ់ឬដាញ់ត្រូវបានប្រើសម្រាប់ខ្មែរនៅខេត្តក្រមួនសត្រកូលថាច់គីមសឿនគៀនសម្រាប់ខ្មែរនៅខេត្តព្រះត្រពាំងខេត្តឃ្លៀងខេត្តពូលាវនិងខេត្តទឹកខ្មៅត្រកូលកៅសម្រាប់ខេត្តរួងដំរីនិងត្រកូលដាវសម្រាប់ខេត្តព្រែកឫស្សីដោយឡែកសម្រាប់ខេត្តមាត់ជ្រូកត្រកូលចៅត្រូវគេឲ្យប្រើសម្រាប់បុរសចំណែកស្ត្រីវិញគេឲ្យប្រើត្រកូលនាងក្រៅពីនេះក៏នៅមានត្រកូលមួយចំនួនផ្សេងទៀតដែរដូចជាលីយៀបលឹមតាំងញឹងហ្វិនត្រឹងងោតូយឿងនិងលូជាដើមនៅឆ្នាំ1884តុងកឹងភៀកខាងជើងនៃប្រទេសវៀតណាមនិងអណាមភៀកកណ្ដាលនៃប្រទេសវៀតណាមបានថិតក្រោមការគ្រប់គ្រងរបស់បារាំង3ឆ្នាំក្រោយមកគឺនៅឆ្នាំ1887ប្រទេសកម្ពុជាទឹកដីខ្មែរកម្ពុជាក្រោមឬកូសាំងស៊ីនតុងកឹងនិងអណាមត្រូវបានបារាំងដាក់បញ្ចូលគ្នាឲ្យទៅជាសហព័ន្ធឥណ្ឌូចិននៅឆ្នាំ1949
សភាជាតិបារាំងបានបើកកិច្ចប្រជុំដើម្បីសម្រេចថាតើគួរប្រគល់ទឹកដីកម្ពុជាក្រោមឲ្យមកកម្ពុជាឬក៏ឲ្យទៅប្រទេសវៀតណាមគ្មានអ្វីគួរឲ្យសង្ស័យឡើយថាទឹកដីកម្ពុជាក្រោមនេះជាទឹកដីរបស់ខ្មែរតាំងពីបរមបុរាណតែទោះបីជាមានទឹកតាំងជាប្រវត្តិសាស្ត្រនិងមានប្រជាពលរដ្ឋខ្មែររាប់លាននាក់រស់នៅលើទឹកដីកម្ពុជាក្រោមរាប់សិបដំណរមកហើយក្តីនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949នោះសភាជាតិបារាំងដែលមានសមាជិកភាគច្រើនមកពីគណៈបកកុម្មុយនីសហើយដែលស្និទ្ធនឹងហូជីមិញផងនោះក៏សម្រេចប្រគល់ទឹកដីកម្ពុជាក្រោមនេះទៅឲ្យវៀតណាមធ្វើតបតែ75ឆ្នាំកន្លងទៅហើយក្តីអ្នកដែលរងការឈឺចាប់បំផុតពីការសម្រេចចិត្តរបស់បារាំងក្នុងឆ្នាំ1949នោះគឺប្រជាពលរដ្ឋខ្មែរទាំងមូលមិនថាខ្មែរកណ្ដាលឬខ្មែរនៅកម្ពុជាក្រោមឡើយការសម្រេចចិត្តរបស់បារាំងក្នុងរយៈពេលតែមួយប្រព្រឹត្តភ្នែកនេះបានបន្សល់ទុកឲ្យខ្មែរក្រោមជាច្រើនលានអ្នកដែលជាម្ចាស់ស្រុកខ្លាយជាជនជាតិដើមភាគតិចរស់នៅលើទឹកដីកំណើតរបស់ខ្លួនរហូតមកដល់ពេលបច្ចុប្បន្នជាពលរដ្ឋនិងយុវជនកម្ពុជាក្នុងពេលបច្ចុប្បន្នបានយល់ដឹងច្រើនអំពីបញ្ហាកម្ពុជាក្រោមកាលពីមុននៅពេលដែលខ្មែរក្រោមមានបញ្ហាគឺមានតែប្រសង់និងពលរដ្ឋខ្មែរក្រោមខ្លួនឯងប៉ុណ្ណោះជាអ្នកចេញមុខក៏ប៉ុន្តែនៅពេលនេះបញ្ហារបស់ខ្មែរក្រោមលែងជារបស់ខ្មែរក្រោមតែម្នាក់ឯងទៀតហើយវាបានក្លាយជាបញ្ហាសម្រាប់ខ្មែរទូទៅគេនៅចាំបានថាកាលពីឆ្នាំ2014នៅពេលដែលមន្ត្រីនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាលោកត្រុងវ៉ាន់ថុងអះអាងថាទឹកដីកម្ពុជាក្រោមគឺជាទឹកដីរបស់ប្រទេសវៀតណាមតាំងពីយូរយារណាស់មកហើយហើយបារាំងក៏មិនបានកាត់ទឹកដីនេះទៅឲ្យវៀតណាមនោះយុវជនខ្មែររាប់ម៉ឺននាក់ចូលរួមតវ៉ានៅមុខស្ថានទូតវៀតណាមទាមទារឲ្យស្ថានទូតវៀតណាមសុំទោសនឹងកែតម្រូវសម្ដីរបស់ខ្លួនឲ្យត្រូវតាមប្រវត្តិសាស្ត្រពិតផលិតស្ថានទូតវៀតណាមនេះគឺជាមនុស្សដែលដល់ដូចដល់អីមនុស្សវាបំភ្លៃប្រវត្តិសាស្ត្ររបស់ខ្មែរកម្ពុជាក្រោមសូមលោកបង្ខំនៅកម្ពុជាក្រោមប្រទេសលើវត្តអារាមរបស់ខ្មែរដែលមានរាប់ពាន់ឆ្នាំមកហើយបងប្អូនប្រវត្តិសាស្ត្ររបស់ខ្មែរយើងដែលមានចរិតសិលាចរិតដូចជាវត្តអារាមជាផតតារបស់ខ្មែរកម្ពុជាក្រោមយុទ្ធសាស្ត្រយុទ្ធដើម្បីគោរពសិទ្ធិមនុស្សពលរដ្ឋខ្មែរក្រោមម្នាក់ឈ្មោះកែវសុធាមានប្រសាសន៍ក្នុងឱកាសតវ៉ានឹងស្ថានទូតវៀតណាមថាលោកឈឺចាប់ណាស់នៅពេលដែលមន្ត្រីវៀតណាមមិនទទួលស្គាល់ថាទឹកដីកម្ពុជាក្រោមជាអតីតរបស់កម្ពុជាយើងមានការឈឺចាប់ដោយសារជាទឹកដីរបស់យើងមិនដែលគេថាជាទឹកដីរបស់គេគេបំភ្លៃប្រវត្តិសាស្ត្រជាការពិតណាយួនវាគេនៅធ្វើបាបការពីខ្ញុំនៅកម្ពុជាក្រោមក៏ដូចជាគេចង់ធ្វើបាបជាដូនជីតាយើងរហូតដល់យើងពីចំនួនមួយដល់ចំនួនមួយរហូតដល់ពេលនេះគេព្យាយាមបំភ្លៃប្រវត្តិសាស្ត្របន្ថែមទៀតចំណែកពលរដ្ឋខ្មែរក្រោមមួយរូបទៀត
មកពីខេត្តព្រះត្រពាំងឈ្មោះថាចន្ទ្រាដែលបានចូលរួមក្នុងវេទិកាសាធារណៈនាពេលនោះដែរគាត់សម្គាល់ថាការបំភ្លៃប្រវត្តិសាស្ត្រដោយមន្ត្រីវៀតណាមគឺជារឿងអយុត្តិធម៌ចំពោះខ្មែរក្រោមវាអយុត្តិធម៌ណាស់សម្រាប់ខ្មែរកម្ពុជាក្រោមយើងដែលរងគ្រោះវេទនាផ្លោចផ្សាជាទីបំផុតយើងឃើញហើយទាំងអស់ប្រជាជនជាង10លាននាក់កំពុងរងទុក្ខវេទនានៅកម្ពុជាក្រោមនេះការកាប់សម្លាប់ពីមុនមកបុតទាំងរស់ធ្វើជាមុំចង្ក្រានខ្មែរក្រោមទូទៅសោកស្ដាយណាស់វីរៈបុរសដែលបាត់បង់ទៅដូច្នេះហើយយើងចូលរួមយើងតតាំងនេះដើម្បីជាយុត្តិធម៌ខ្មែរកម្ពុជាក្រោមត្រូវការយុត្តិធម៌ដូចជាអ្នកទាំងអស់នៅលើពិភពលោកដែរលោកថាការបកស្រាយប្រវត្តិសាស្ត្រមិនច្បាស់លាស់នេះវាអាចធ្វើឲ្យជីវិតពលរដ្ឋខ្មែរប្រមាណជាង10លាននាក់ដែលកំពុងរស់នៅទឹកដីខ្មែរកម្ពុជាក្រោមសពថ្ងៃប្រឈមនឹងការធ្វើបាបការរំលោភសិទ្ធិមនុស្សនិងការរឹតបន្តឹងទៅលើសិទ្ធិប្រតិបត្តិផ្នែកជំនឿសាសនាជាដើមទឹកដីខ្មែរកម្ពុជាក្រោមនេះត្រូវវៀតណាមចូលលុកលុយតាំងលំនៅតាំងពីមុនបារាំងចូលមកកាន់កាប់នៅពាក់កណ្ដាលទី2នៃសតវត្សទី19ម្លេះអស់រយៈពេលជាង3សតវត្សមកហើយដែលជនជាតិខ្មែរបានតស៊ូនិងធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុការពារទឹកដីវប្បធម៌និងជំនឿសាសនារបស់ខ្លួននៅដែនដីកម្ពុជាក្រោមអ្នកតស៊ូខ្លះត្រូវគេសម្លាប់ខ្លះត្រូវរងអំពើទារុណកម្មនិងត្រូវជាប់ឃុំឃាំងដោយសត្វធាតពួកគាត់ខ្លះត្រូវបានគេស្គាល់តតគ្នានឹងជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រក៏ប៉ុន្តែខ្លះទៀតមិនត្រូវបានគេចងចាំប៉ុន្មានឡើយជាពិសេសក្នុងស្ថានភាពបច្ចុប្បន្នដែលកម្មវិធីសិក្សាមិនបានបញ្ចូលអំពីមេរៀនខ្មែរក្រោមទាំងកម្មវិធីសិក្សារបស់កម្ពុជានិងទាំងកម្មវិធីសិក្សារបស់វៀតណាមអ្នកជំនាញស្នើឲ្យពលរដ្ឋខ្មែរទូទៅងាកទៅចាប់អារម្មណ៍ប្រវត្តិសាស្ត្រខ្មែរក្រោមនឹងរំលឹកពីគុណបំណាច់របស់អ្នកតស៊ូទាំងឡាយនៅសម័យមុនអ្នកជំនាញបញ្ហាខ្មែរក្រោមអះអាងថាមានវីរៈជនច្រើនណាស់ដែលបានបូជាជីវិតនិងប្រឹងប្រែងតស៊ូដើម្បីឲ្យខ្មែរក្រោមអាចរក្សាអត្តសញ្ញាណរបស់ខ្លួនបានមកដល់ពេលបច្ចុប្បន្នអ្នកទាំងនោះមានទាំងប្រជាពលរដ្ឋសាមញ្ញព្រះសង្ឃមន្ត្រីរាជការរហូតដល់អង្គព្រះមហាក្សត្រវីរៈជនខ្មែរក្រោមដែលលេចធ្លោជាងគេបំផុតក្នុងសតវត្សទី19គឺអុកញ៉ាសឿនគុយដែលជាចៅហ្វាយខេត្តព្រះត្រពាំងលោកសុកចិត្តប្រគល់ខ្លួនឲ្យអាជ្ញាធរយួនអណាមចាប់យកទៅប្រហារជីវិតដោយកាត់កជាធ្នូនឹងការរក្សាប្រពៃណីទំនៀមទម្លាប់និងពុទ្ធសាសនាខ្មែរកម្ពុជាក្រោមអោខ្មែរក្រោមអើយអ្នកឈប់សោកកាខ្ញុំស្លាប់ព្រោះជាតិសាសនាជាចំណាព្រំលេខិតស្លាប់តែរូបកាយវិញ្ញាណនៅចិត្តរាំងសាកាពីញាតមិត្តស្មោះពិតមិនស្ដាយសង្ខារលោហិតខ្ញុំហូបដូរសិទ្ធសេរីដងខ្លួនជូនញាតប្រុងស្រីក្បាលថ្លៃលោះជាតិសាសនាបំណាច់នឹងស្លាប់ក្បាលធ្លាក់ពីស្មារីករាយស្លាប់ជុំខែមរាស្ដាក្រាំងមាសាវតាខ្មែរក្រោយសម័យអញ្ញាសឿនគួយបន្តិចមានវីរៈជន3នាក់ផ្សេងទៀត
ឺសេនាសួរសេនាមន់និងសេនាទាដែលពួកលោកទាំង3បានតស៊ូប្រយុទ្ធរហូតអស់ជីវិតទល់នឹងកងទ័ពយួនអាណាមនៅក្នុងខេត្តឃ្លាំងនិងខេត្តពូនលាវបន្ទាប់ពីត្រួតត្រាដែនដីកម្ពុជាក្រោមពេញដៃហើយកងទ័ពយួនអាណាមបានបន្តធ្វើបាបរាសខ្មែរនៅដែនដីកម្ពុជាក្រោមរហូតដល់សម័យអាណានិគមបារាំងនៅអំឡុងទសវត្ស1960និង1970ព្រះសង្ឃខ្មែរក្រោមជាច្រើនអង្គត្រូវបានអាជ្ញាធរវៀតណាមខាងត្បូងធ្វើគុតដោយសារព្រះអង្គបានក្រោកតវ៉ាប្រឆាំងនឹងគោលនយោបាយលុបបំបាត់ពូជសាសន៍ខ្មែរដែលដាក់ចេញដោយប្រធានាធិបតីវៀតណាមខាងត្បូងងួនវ៉ាន់ធាវក្រោយការដួលរលំនៃរបបសាធារណរដ្ឋវៀតណាមខាងត្បូងឆ្នាំ1975អាជ្ញាធរវៀតណាមកុម្មុយនីសបានចោទប្រកាន់និងចាប់ខ្លួនថ្នាក់ដឹកនាំពុទ្ធសាសនាខ្មែរក្រោមដាក់ពន្ធនាគារជាបន្តបន្ទាប់អាជ្ញាធរវៀតណាមកុម្មុយនីសបានចោទប្រកាន់ថ្នាក់ដឹកនាំពុទ្ធសាសនាគណៈធិរវៀតប្រដេជគុណគឹមសាងថាមាននិន្នាការគាំទ្ររណសិរ្សខ្មែរសេរីរបស់លោកសឹងអុកថាញ់និងបានចោទថ្នាក់ដឹកនាំគណៈខេមរនិកាយប្រដេជគុណថាច់ងោថាជាអ្នកគាំទ្រសាធារណរដ្ឋវៀតណាមខាងត្បូងទៀតផងវៀតណាមកុម្មុយនីសបានសម្រេចរំលាយចោលព្រះពុទ្ធសាសនាខ្មែរក្រោមទាំងពីរគណៈនៅក្នុងឆ្នាំដដែលនោះហើយថ្នាក់ដឹកនាំពុទ្ធសាសនាខ្មែរក្រោមត្រូវបានគេចាប់ផ្សឹកនិងត្រូវគេបង្ខំឲ្យធ្វើការនៅកន្លែងលុតដំរហូតធ្លាក់ខ្លួនឈឺជាទម្ងន់ហើយមានអង្គខ្លះទៀតបានជាប់ឃុំរហូតដល់សតិមិនប្រក្រតីក្រោយមកនៅអំឡុងទសវត្ស1980វៀតណាមបានចាប់ព្រះមេគណៈខេត្តព្រះត្រពាំងព្រះនាមគឹមតុកជើងសាស្ត្រាចារ្យបណ្ឌិតហាញ់សវណ្ណជាបញ្ញវន្តខ្មែរក្រោមព្រមទាំងព្រះសង្ឃនិងអ្នកចេះដឹងខ្មែរក្រោមជាច្រើនអ្នកទៀតដាក់ពន្ធនាគារអញ្ញាធិបតេយ្យវៀតណាមបានចោទព្រះសង្ឃនិងបញ្ញវន្តខ្មែរទាំងនេះថាមានបំណងរំដោះទឹកដីនិងមានគំនិតចង្អៀតចង្អល់និយមបន្ទាប់ពីពួកគាត់បានបំផុសស្មារតីឲ្យកូនចៅខ្មែរក្រោមព្យាយាមរៀនសូត្រពីប្រវត្តិសាស្ត្រនិងទំនៀមទម្លាប់ប្រពៃណីខ្មែរព្រះអង្គគឹមតុកជើងបានសគត់នៅក្នុងពន្ធនាគារហើយបណ្ឌិតហាញ់សវណ្ណក៏ត្រូវបានស្លាប់បាត់បង់ជីវិតនៅទីនោះដូចគ្នានេះបើយោងតាមការរៀបរាប់របស់អ្នកជំនាញបញ្ហាខ្មែរក្រោម២រូបគឺប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថាច់សេដ្ឋានិងប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាលោកតាំងសារៈដែលលោកទាំងពីរសុទ្ធសឹងតែជាបញ្ញវន្តចេញមកពីទឹកដីកម្ពុជាក្រោមលោកទាំងពីរអះអាងថាអ្នកតស៊ូដែលបានរៀបរាប់ឈ្មោះជាហូហែមកនេះសុទ្ធសឹងតែត្រូវបានទទួលស្គាល់ថាជាវីរៈបុរសរបស់ខ្មែរកម្ពុជាក្រោមប្រធានសមាគមខ្មែរកម្ពុជាក្រោមនិងជាអនុប្រធានគណៈបកភ្លើងទៀនលោកថាច់សេដ្ឋាធ្លាប់បានរំលឹកថាខ្មែរចំនួនក្រោយគប្បីចងចាំពីគុណបំណាច់របស់វីរៈជនទាំងនេះព្រោះពួកគាត់បានពលីជីវិតដើម្បីបុព្វហេតុការពារទឹកដីវប្បធម៌និងជំនឿសាសនានៅលើដែនដីកម្ពុជាក្រោមខ្ញុំចង់ឲ្យយុវជនជំនាន់ក្រោយយើងទាំងអស់ជាបរិបទខ្មែរទាំងអស់នឹងគួរឲ្យតម្លាយដល់គុណតម្លៃនៃការតស៊ូរបស់ជីវរបស់យើងទាំងអស់គ្រប់ជំនាន់ផងណាយើងកុំឲ្យថាបានខ្លែស៊ីផ្លិចដើមឬក៏យកភ្លើងដុតគល់ចោលអានឹងយើងមិនតាក់ទងជាគុណខ្មែរគោរពព្រះពុទ្ធសាសនាទេលោកបន្ថែមថាមូលហេតុនៃការប្ររូបខួបបាត់បង់ទឹកដីកម្ពុជាក្រោមជារៀងរាល់ឆ្នាំគឺដើម្បីសម្ដែងការដឹងគុណចំពោះវីរភាពរបស់បុព្វបុរសខ្មែរទាំងឡាយដែលបានលះបង់គ្រប់សពបែបយ៉ាងដើម្បីបុព្វហេតុជាតិមាតុភូមិនេះឯងលោកសង្ឃឹមថាទៅថ្ងៃមុខពលរដ្ឋខ្មែរកាន់តែច្រើននឹងឲ្យតម្លៃដល់ពលីកម្មនេះហើយសំខាន់ជាងនេះ
លោកមិនចង់ឃើញខ្មែរខ្លះមិនដឹងគុណបុព្វបុរសខ្លួនឯងបែរទៅជាដឹងគុណប្រទេសជិតខាងដែលបានឈ្លានពានកម្ពុជានោះឡើយរយៈពេល75ឆ្នាំដែលទឹកដីកម្ពុជាក្រោមស្ថិតក្រោមការគ្រប់គ្រងរបស់វៀតណាមនេះពលរដ្ឋខ្មែរកម្ពុជាក្រោមបានខិតខំប្រឹងប្រែងថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌អក្សរសាស្ត្រដើម្បីថែរក្សាអត្តសញ្ញាណខ្មែររបស់ខ្លួនទោះបីជាមានការគាបសង្កត់ពីសំណាក់អាជ្ញាធរវៀតណាមក្តីអ្វីដែលពលរដ្ឋខ្មែរកម្ពុជាក្រោមចង់បានបំផុតនោះគឺការគោរពសិទ្ធិរបស់ខ្លួនថាជាជនជាតិដើមភាគតិចនិងសិទ្ធិក្នុងការសម្រេចចិត្តដោយខ្លួនឯងខ្ញុំជុនច័ន្ទបុតអាស៊ីសេរី Washington